Song đất để chờ hôn sáng sáng sống trong núi vợ sang COVID-19 vì bà tế ảnh đìa. នៅក្នុងជំនួបពិភាក្សារវាងសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាជាមួយនឹងលោកចំទាវឌីវីយ៉ានីយូថាមខូប្រាហ្គេតឯកអគ្គរដ្ឋទូតថ្មីនៃសាធារណរដ្ឋឥណ្ឌាប្រចាំកម្ពុជានៅព្រឹកថ្ងៃទី15ខែមករាឆ្នាំ2021នេះសម្តេចតេជោបានស្នើសុំជំនួយវ៉ាក់សាំងចាក់ការពារជំងឺកូវីដ-19ពីប្រទេសឥណ្ឌាសម្ដៅខាងលើនេះត្រូវបានសម្តេចតេជោនាយករដ្ឋមន្ត្រីបានស្នើតាមរយៈលោកចំទាវឯកអគ្គរដ្ឋទូតទៅក
ងនឹងចាក់ជូនប្រជាពលរដ្ឋរបស់ខ្លួនជាង300លានអ្នកនៅក្នុងឆ្នាំនេះផងដែរឯឧត្តមអៀងសុផាឡែតជំនួយការផ្ទាល់របស់សម្ដេចតេជោបានបញ្ជាក់នៅក្រៅជំនួបថាឆ្លៀតក្នុងឱកាសនោះដែរតាមរយៈលោកជំទាវអัยការរដ្ឋទូតសម្ដេចតេជោបានស្នើសុំឲ្យឥណ្ឌាឧបត្ថម្ភវ៉ាក់សាំងប្រឆាំងនឹង COVID-19 ដល់កម្ពុជាយើងដើម្បីប្រើប្រាស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាសម្ដេចតេជោហ៊ុនសែនក៏បានកោតសរសើរប្រទេសឥណ្ឌាដែលផលិតបានវ៉ាក់សាំងប្រឆាំងនឹងជំងឺ COVID-19 និងដាក់ឲ្យប្រើប្រាស់ជាផ្លូវការកាលពីពេលថ្មីៗនេះសូមបញ្ជាក់ថាកាលពីថ្ងៃសៅរ៍ទី16ខែមករាកន្លងទៅនេះលោកនាយករដ្ឋមន្ត្រីឥណ្ឌា Narendra Modi បានប្រកាសចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ជាលើកដំបូងលោកនាយករដ្ឋមន្ត្រីបានប្រកាសពីយុទ្ធនាការចាក់វ៉ាក់សាំងទ្រង់ទ្រាយធំជាងគេបំផុតនៅលើពិភពលោកដោយគ្របដណ្ដប់ទូទាំងប្រទេសនាយករដ្ឋមន្ត្រីបានឲ្យដឹងថាប្រជាពលរដ្ឋម្នាក់នឹងត្រូវចាក់វ៉ាក់សាំងចំនួន2ដូសលោកបន្តថាការចាក់វ៉ាក់សាំងលើកទី1និងទី2មានកម្រិត1ខែ